ពីក្រសួងការពារជាតិរបស់វាហាមមិនឲ្យប្រជាជនថតប្រជាជនវាថតបង្ហោះហ្នឹងហើយវាចល័តទាត់ហ្នឹងហើយពួកវាបានឲ្យសម្ភាសនិយាយថាពេលខ្លះហ្នឹងកងទ័ពរបស់យើងបានដកថយខ្មែរកងទ័ពខ្មែរហ្នឹងរង្កិលទៅមុខរីឯកងទ័ពយើងដកថយកងទ័ពយើងមានន័យថាកងទ័ពសៀមដកថយទេវានិយាយរឿងតាមតែវាចង់និយាយតែអ្វីដែលខ្ញុំបាទតាមដានហើយចង់ជំរាបប្រិយមិត្តហ្នឹងគឺវាមិនដែលនិយាយថាវាខុសទេអាណាអាក្រក់ក្រក់វាបោះមកឲ្យយើងអាណាល្អល្អវាប្រមូលយកអស់នឹងហើយពួកសៀបទេណាបាទ OK យុគជនភ្នំបាទសាន់គ្រីកោះសរំយេសានសាក់ខំដែងជំរាបសួរលោកពូខ្ញុំជាកូនកាត់ខ្មែរឡាវបាទខំដែងសាក់ខំដែងខ្ញុំរីករាយដែលកម្ពុជាចងសម្ព័ន្ធកម្ពុជាឡាវវៀតណាមដើម្បីទប់ទល់មហិច្ឆតាការវាទីរបស់សៀមនាថ្ងៃអនាគតហើយប្រសិនបើកម្ពុជាមានសម្ព័ន្ធភាពចាត់ទុកភាគីភូមិត្រូវហ្នឹងហើយទៀតក៏រឹតតែប្រសើរខ្ញុំបាទថាភូមិជាមួយកម្ពុជាដូចជាមាននេះហើយមានមានសម្ព័ន្ធភាពគ្នាល្អហើយតែណាសម្ព័ន្ធភាពគ្នាល្អហើយហើយក៏ជារឿយៗយើងតែមើលឃើញថាកម្ពុជាឡាវវៀតណាមនឹងតែងតែអញ្ជើញខាងភូមាជាពិសេសកម្ពុជាយើងនឹងគឺតែងតែអញ្ជើញខាងភូមាមកជួបសន្ទនាគ្នាប្រជុំគ្នាដើម្បីរឹតចំណងមិត្តភាពនិយាយទៅគឺប្រទេសជុំវិញសៀមទាំងអស់ជាមិត្តដ៏ល្អរបស់កម្ពុជាប្រទេសជុំវិញសៀមទាំងអស់ណាបាទក្នុងនោះវៀតណាមគ្រាន់តែបាំងប្រទេសឡាវបាំងប្រទេសឡាវក៏ប៉ុន្តែវៀតណាមក៏ជាមិត្តភាពរវាងយើងកម្ពុជាឡាវវៀតណាមមែនទេណាបាទ OK សាក់ផងដែរអរគុណឃើញទេវាមានការឆ្លើយឆ្លងគ្នាសន្ទនាគ្នាអញ្ចឹងក្នុងកម្មវិធីយើងនេះអញ្ចឹងកុំឲ្យបងប្អូនបងប្អូនដែលមិនចេះមិនទាន់ចេះស្ដាប់កម្មវិធីរបស់ខ្ញុំបាទនេះក៏សូមអភ័យទោសបងប្អូនយកចិត្តទុកដាក់អត់ធ្មត់បន្តិចបងប្អូននឹងយល់ថាការផ្ដល់ព័ត៌មានរបៀបកម្មវិធីយើងនេះគឺវាវាវាជាការទទួលយកព័ត៌មានដោយដោយមិនបង្ខំតែណាដោយមិនបង្ខំគឺយើងជជែកគ្នាផងយើងជូនដំណឹងគ្នាផងយើងប្រាប់ពីព័ត៌មានផងអីផងតែណាគឺមិនឲ្យធុញទ្រាន់តែណាបាទបាទអ៊ុចគឹមឈឿនបាទវាយកគំរូអាសម្រាមស៊ីយកជើងជន់ឈ្លីកិច្ចវប្បធម៌សន្តានាលោកពុកបាទ OK សាក់ថងដែងសាក់ថងដែងមកទៀតបាទចិន្តាមាអរគុណព្រមសំណាងថាម៉េចលោកពូក្រុម AOT មិនទាន់ចេញលទ្ធផលអ្វីសោះអញ្ចេះសូមជម្រាបថា AOT គេធ្វើការព័ត៌មានរបស់គេគេផ្ដល់ទៅប្រទេសគេហើយនឹងរាជរដ្ឋាភិបាលរបស់យើងក្រសួងការពារជាតិនេះទេណាគេអត់បញ្ចេញទេគេអត់បញ្ចេញទេហើយក៏គេផ្ដល់ទៅអាស៊ាននោះគេផ្ដល់ទៅអន្តរជាតិនោះទេណាបាទអញ្ចឹងគេអត់ផ្សព្វផ្សាយទេវាជាលក្ខការរបស់គេពួកកិច្ចការហៅថាដើម្បីនឹងយកឈ្នះចាញ់គ្នាផ្លូវច្បាប់នេះគេអត់អាចបញ្ចេញរឿងនេះគេអត់អាចបញ្ចេញរឿងនោះទេព្រោះ AOT គេមកដើម្បីនឹងមើលអាណាខុសអាណាត្រូវដូច្នេះគេបញ្ចេញទៅគេមិនដឹងថាអានេះត្រូវអានេះខុសអានេះត្រូវអានេះខុសហើយរឿងវាអត់ទាន់ហៅថាអឺមានអាជ្ញាកណ្ដាលណាមួយសំខាន់ដូចជាតុលាការអីផងស្រាប់តែបញ្ចេញព័ត៌មានហ្នឹងទៅវាខុសអត់អញ្ចឹងគេប្រមូលព័ត៌មានហ្នឹងដូចមានចំនួនប្រជាជននិងប្រជាជនយ៉ាងដល់ពេលតុលាការគេឲ្យប៉ូលីសទៅប្រមូលព័ត៌មានគេធ្វើស្ងាត់ស្ងាត់ដល់ពេលមានរឿងចូលដល់តុលាការឯកសារទាំងអស់មានដាក់លើតុនឹងតែម្ដងរាជអាជ្ញាគេមានរបស់គេនៅទីណាបាទអញ្ចឹងកុំខ្ញុំដំបូងខ្ញុំបាទនឹកឃើញថាអេ AOT មកបងបាយនេះអត់មានធ្វើអីហ្មងគេទៅទៅស្ងាត់ទៅទៅទៅស្ងាត់ទៅអត់ទេគេទុកឯកសាររបស់គេអាចគេផ្ដល់ឲ្យឬក៏គេមិនផ្ដល់ផងក៏មិនដឹងទៅរាជរដ្ឋាភិបាលយើងគេអាចទុកជាឯកសាររបស់គេយ៉ាងសម្ងាត់នៅពេលដែលមានតម្រូវការខាងផ្លូវច្បាប់នឹងគេបញ្ចេញមកដូចជាកម្ពុជាប្តឹងដូចជាថៃប្តឹងឃើញទេគេចេញឯកសារចេញផុសតាងទាំងអស់ហ្នឹងណាអាចថា AOT មើលឃើញថាចំណុចនេះកម្ពុជារំលោភចំណុចនោះថៃរំលោភឃើញទេវាអាចអញ្ចឹងឬក៏ថៃរំលោភមកកម្ពុជា10ដងកម្ពុជាមានតែ2ដងទេតែរំលោភឬក៏អត់មានអានោះវាស្រេចលើការតាមដាន សង្កេតរបស់ AOT តែទីណាពីព្រោះគេអ្នកអ្នកកត់ត្រានៅភាពការវិវត្តនៃចំនួនរវាងប្រទេសទាំងពីរឃើញទេពីប្រមាណដូចជាសប្តាហ៍មុនអញ្ចឹងខាងមេចារកម្មរបស់សៀមវាមិនចេញព័ត៌មានថាគេបានស៊ើបដឹងថាខាងកម្ពុជានឹងត្រៀមវាយសៀមលើកទី3ឃើញទេ AOT មានប្រតិកម្មភ្លាមមិនប្រប្រតិកម្មនេះគឺមិនមែនឆ្លើយតបទៅនឹងសៀមទេក៏តែគឺការងារទូនីតិរបស់គេដែលគេត្រូវធ្វើគឺគេត្រូវបន្ថែមកម្លាំងដើម្បីនឹងមើលឬក៏គេដាក់ផ្កាយរណបឬក៏ស្អីយ៉ាងទៅដើម្បីមើលថាតើវាអាចមានលើកទី3នឹងកាត់ឡើងហើយដូចសៀមថាអត់ខ្មែរនឹងអ្នករករឿងឬក៏យ៉ាងម៉េចឃើញទេនឹងការងាររបស់គេគេអត់ប្រាប់យើងទេគេអត់ប្រាប់យើងទេថាខ្ញុំមានផ្កាយរណបរបស់ខ្ញុំហើយខ្ញុំដាក់ផ្កាយរណបកន្លែងនេះកន្លែងនោះអញ្ចឹងវាអត់មែនអញ្ចឹងទេនៅទីណាបាទអញ្ចឹងយើងមើលឃើញថា AOT របស់ហ្វីលីពីននេះពីមុនសៀមគេមានអ្នកវិភាគរបស់សៀមគេថាអូគេគេអត់សូវសប្បាយចិត្តនឹង AOT ម៉ាឡេស៊ីទេពីព្រោះរឿងរបស់រឿងគឺម៉ាឡេស៊ីជាប់នឹងសៀមហើយប្រទេសហ្នឹងទាំងពីរហ្នឹងធ្លាប់មានបញ្ហាគ្នារឿងព្រំដែនដែរអញ្ចឹងដល់ពេលយកទាហានម៉ាឡេយកមកធ្វើ AOT សៀមអត់សូវទុកចិត្តអត់សូវទុកចិត្តអញ្ចឹងគេថាអត់តិចទៀតផុតអាណត្តិអាស៊ានជិតដល់វេនហ្វីលីពីនណាអញ្ចឹងដល់ពេលហ្វីលីពីនយើងក៏អាចសៀមនិយាយណាសៀមគេថាយើងទុកចិត្តហ្វីលីពីនច្រើនជាងព្រោះហ្វីលីពីនអត់សូវពេញចិត្តខមេនទេគេថាហ្វីលីពីនអត់សូវពេញចិត្តខ្មែរយើងទេដល់ហើយឥឡូវនេះយើងមកដល់ម៉ោងនេះយើងក៏មើលឃើញថា AOT ហ្វីលីពីនធ្វើការងារ professional professional យើងអត់និយាយថាកាន់ខាងយើងឬកាន់ខាងសៀមទេយើងមិននិយាយទេតែគ្រាន់តែឃើញការងាររបស់គេ professional ហើយមកចប់ជាងមុនមកចប់ជាងមុនតែទៀតណាបាទបានស្ដាប់ព័ត៌មានពី3ប្រភពកន្លងមកនេះក៏បានឮថាលោកត្រាំគាត់ហាក់បីដូចជាធុញទ្រាន់ទៅនឹងស្ថានភាពដែលកំពុងតែប្រឈមនៅពេលបច្ចុប្បន្ននេះហើយក៏មិនអាចនិយាយថាគាត់លើកទងសឬអីទេតែគ្រាន់ថាហាក់បីដូចជាគាត់គាត់មានបញ្ហាផ្នែកនយោបាយចេះនៅទីណាបាទក្នុងនោះកងទ័ពអាមេរិកគឺលោកបញ្ចប់កម្ពុជារបស់លោកដូណាល់ត្រាំនោះគឺធ្វើបានកិច្ចការច្រើនហើយនៅអ៊ីរ៉ង់ហ្នឹងគោលបំណងរបស់កងទ័ពគឺហៅថាបំបាក់កំតិចកម្លាំងសត្រូវអញ្ចឹងកងទ័ពជើងទឹកសូន្យតិចជើងគោកជើងអាកាសគឺចប់ជើងគោកខ្ទេចខ្ទីអស់ច្រើនប្រិមិត្តដូចជា1000ទីតាំងឬក៏ប្រហែល1000ទីតាំងទេមកដល់ម៉ោងនេះដែលយន្តហោះកងទ័ពអាកាសរបស់អាមេរិកកំតិចនៅលើទឹកដីអ៊ីរ៉ង់ទាំងរោងចក្រផលិតអាវុធទាំងរោងចក្រសំខាន់សំខាន់ពាក់ព័ន្ធទៅនឹងធ្វើយកទៅធ្វើរថក្រោះយកទៅធ្វើមីស៊ីលអីអីហ្នឹងរោងចក្រផលិតមីស៊ីលអីហ្នឹងក៏ត្រូវកំតិចអានេះយើងបើយើងស្ដាប់អាមេរិកអញ្ចឹងការងារហ្នឹងគឺវាសឹងបានគេហៅថា50%ហើយ60%ហើយនៅបំណងដែលសហរដ្ឋអាមេរិកតែគាត់និយាយថាគាត់បាន70 80% 90%ហើយលោកដូណាល់ត្រាំគាត់និយាយនេះគឺធំហ៎តែអ្វីដែលយើងស្ដាប់ប្រភព2 3ប្រភពហ្នឹងទៅមកដល់ម៉ោងនេះទាំងអ៊ីរ៉ង់និងអាមេរិកចង់រកការចរចាបញ្ចប់សង្គ្រាមនេះខ្ញុំបានជម្រាបថាមានការចរចារកផ្លូវចរចាដើម្បីបញ្ចប់សង្គ្រាមរដ្ឋមន្ត្រីក្រសួងការបរទេសរបស់ប៉ាគីស្ថានដែលជាគេហៅថាអ្នកនាំសារដ៏សំខាន់ដើម្បីនឹងធ្វើយ៉ាងណាឲ្យអាមេរិកនិងអ៊ុយក្រែននិងអ៊ីរ៉ង់នឹងបានជួបគ្នាចរចាគ្នាដើម្បីឆាប់បញ្ចប់សង្គ្រាមនឹងព្រោះវាប៉ះពាល់ទៅដល់ពិភពលោកផ្នែកខាងប្រេងឥន្ធនៈឧស្ម័នហ្គាសគឺខ្លាំងណាស់អញ្ចឹងចង់ឲ្យបញ្ចប់ហើយវាចំពេលដែលភាគីទាំងពីរក៏ចង់ចប់ដែរអាមេរិកនិងអ៊ីរ៉ង់ប្រធានាធិបតីត្រាំនិងប្រធានាធិបតីរបស់អ៊ីរ៉ង់ក៏ចង់បញ្ចប់ដែរក៏ប៉ុន្តែនៅសល់លក្ខខណ្ឌមួយចំនួនដែលត្រូវជជែកគ្នាត្រូវជជែកគ្នាពីព្រោះអ៊ីរ៉ង់ខ្លួនឯងហ្នឹងដែលខ្ទេចខ្ទីអស់ជាច្រើនហើយនោះពួកគាត់គាត់អត់ជំរឿសទេបើគាត់ទៅតទៅទៀតក៏ទៅបានដែរគាត់នៅតែបាញ់បានអញ្ចឹងនេះថ្ងៃនេះក៏ដូចជាដាក់ជាមួយអ៊ីស្រាអែលដែរតែអ៊ីស្រាអែលអត់និយាយទេគេនិយាយតែជាមួយនឹងអាមេរិកទេពីព្រោះអ៊ីស្រាអែលវាមិនអាចនឹងធ្វើអីអ៊ីរ៉ង់បានដោយឯងឯងនោះទេបើអត់អាមេរិកឬអ៊ីស្រាអែលធ្វើអីអ៊ីរ៉ង់មិនបានជោគជ័យដូចពេលនេះទេអញ្ចឹងអ៊ីរ៉ង់ក៏ដឹងខ្លួនថាខ្លួនក៏មិនអាចនឹងទប់ទល់ជាមួយនឹងអាមេរិកបានទេ តែជាមួយគ្នានឹងអ៊ីរ៉ង់ក៏បំផ្លាញប្រទេសជិតខាងហ្នឹងផ្សេងទីអស់តែឥឡូវហ្នឹងហើយខូចខាតអស់ច្រើនតែឥឡូវហ្នឹងហើយដូចជាអារ៉ាប៊ីសាអូឌីតដូចជាឌូបៃដូចជាគូវេតដូចជាកាតាអីហ្នឹងក៏វាខូចខាតមួយចំនួនដែរហើយហើយប្រសិនបើថាបន្តទៅទៀតអ៊ីរ៉ង់មានសមត្ថភាពដើម្បីកំទេចប្រទេសហេដ្ឋារចនាសម្ព័ន្ធនិងរោគចក្រសំខាន់សំខាន់របស់ប្រទេស4 5នៅជុំវិញនៅជិតគាត់ហ្នឹងបានដូចគ្នាមិនណាច់តែគាត់ដួលក៏អត់ឲ្យពួកហ្នឹងអង្គុយឈរនៅស្ងៀមបាត់ដែរអញ្ចឹងវាខាតទាំងអស់គ្នាវាខាតទាំងអស់គ្នាដោយឡែកអាមេរិកខាតអីខាតខាតលុយនិងខាតនយោបាយលោកដូណាល់ត្រាំនឹងធ្ងន់ធ្ងរពីថ្ងៃសៅរ៍នេះសៅរ៍កន្លងមកនេះបង្ហាញឲ្យឃើញថាប្រជាប្រិយភាពរបស់លោកដូណាល់ត្រាំដោយសារសង្គ្រាមនៅអ៊ីរ៉ង់នេះធ្វើឲ្យគាត់បាត់ប្រជាប្រិយភាពច្រើនមែនទែនអ្នកដែលគ្រប់គ្រងគាត់3បាត់អស់មួយហើយហើយជាមួយគ្នានឹង2នៅក្នុង3 2នៅក្នុង3ហ្នឹងណាមិនគ្រប់គ្រងឲ្យមានសង្គ្រាមបន្តសង្គ្រាមនៅអ៊ីរ៉ង់ទេឃើញទេនឹងហើយដែលជាកត្តាចាំបាច់ដែលលោកដូណាល់ត្រាំត្រូវនិយាយថាទោះបីជាច្រកហួមុខនឹងមិនទាន់បើកក៏ដោយក៏គាត់ឈប់គាត់នឹងចរចាបញ្ចប់អ៊ីស្រាអែលដេកអត់លុបបាត់អ៊ីស្រាអែលដេកអត់លុបបាត់ពីព្រោះអ៊ីស្រាអែលនឹងហើយដែលចង់ឲ្យលោកដូណាល់ត្រាំកំទេចអ៊ីរ៉ង់ជំនួសគាត់ពីព្រោះអ្នកដែលប៉ះពាល់ខ្លាំងជាងគេមុនគេបង្អស់ហ្នឹងគឺអ៊ីស្រាអែលនោះឯងវាមិនមែនអាមេរិកទេគេទេអញ្ចឹងដោយសារថាអ៊ីរ៉ង់ខ្លួនឯងក៏ខូចខាតធ្ងន់ធ្ងរងាប់ម៉ែងាប់ឪអស់មេដឹកនាំងាប់ទាំងអស់แล้วនឹងនៅសល់វិធានដីនៅសល់កូនខាងសាសនាហ្នឹងឡើងមកជំនួសឪដែលអ៊ីស្រាអែលសម្លាប់ទៅហើយក៏បានទទួលព័ត៌មានមកថាក្នុងរយៈពេលប្រមាណសប្តាហ៍ទៀតនេះក្នុងខែមេសានេះប្រហែលជាខ្វះលុយបើកប្រាក់ខែឲ្យមន្ត្រីរាជការហើយអ៊ីរ៉ង់ទេណាបាទខ្វះលុយបើកពីព្រោះអត់មានរកចំណូលលេបានទេហើយមានតែអស់មានតែអស់បានតិចតួចនឹងពីចិនពីឥណ្ឌាពីអីដែលចរចាគ្នាដើម្បីដឹកប្រេងចេញមកបានប្រមាណលានតោនបានប្រមាណ10កប៉ាល់វាអត់គ្រប់ទេវាអត់គ្រប់នឹងនឹងការខ្វះខាតរបស់ពួកគាត់ទេពីព្រោះគេធ្វើទណ្ឌកម្មសេដ្ឋកិច្ចហ្នឹងមកយូរហើយអញ្ចឹងគាត់ក៏ត្រូវការបញ្ចប់ដែរពីព្រោះបើតទៅទៀតគាត់ក៏ខូចខាតកាន់តែធ្ងន់ជាងនឹងទៀតទោះបីជាគាត់មិនទាន់ដាច់ខ្យល់ភឹងនឹងក៏ដោយក៏តែមួយថ្ងៃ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 គឺខូចខាតរៀងរាល់ថ្ងៃខ្ទេចខ្ទីអស់អញ្ចឹងដើម្បីជៀសវាងពីព្រោះចង់បញ្ចប់ឲ្យស្លាប់បាត់រលាយបាត់ឬក៏សុកចិត្តថាចប់ទៅនឹងចប់ខាតបងអីខ្លះក៏ស្ដារឡើងវិញតែតម្រង់ស្ដារបានក៏យូរដែរអញ្ចឹងទើបមានការចរចាដាក់លក្ខខណ្ឌលក្ខខណ្ឌសំខាន់របស់អ៊ីរ៉ង់នោះគឺមាន3សំខាន់សំខាន់ទី1ហាមគឺមានការធានាមិនឲ្យមានការឈ្លានពានប្រទេសគាត់ជាថ្មីម្ដងទៀតមានន័យថាអត់មានការឈ្លានពានទៀតទី2បើកដកទណ្ឌកម្មសេដ្ឋកិច្ចពីគាត់ទី3ឲ្យអាមេរិកដកកងទ័ពនៅក្នុងតំបន់ចេញអានឹងក្នុងលក្ខខណ្ឌដូចជា10 15ដែរអាមេរិកក៏ដាក់15ដែរអាមេរិកដាក់នោះគឺសំខាន់បំផុតគឺមិនឲ្យអ៊ីរ៉ង់បង្កើតអាវុធនុយក្លេអ៊ែរសារធាតុអ៊ីរ៉ាណូមនោះអានឹងសំខាន់ហើយក៏មាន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 ចំណុចសំខាន់សំខាន់ដែលបើកច្រកឧមោះអីចឹងធម្មតាហ្នឹងអញ្ចឹងសរុបសេចក្តីមកគូប្រយុទ្ធទាំងពីរហ្នឹងប្រហែលជានឹងត្រូវចរចាគ្នាដែលលោកដូណាល់ត្រាំបាននិយាយថាក្នុងមួយសប្តាហ៍យ៉ាងយូរ3សប្តាហ៍ទៀតមានន័យថាអត់ដល់មួយខែទេអញ្ចឹងក្នុងខែមេសាហ្នឹងគឺត្រូវចប់តែនៅមានចំណុចមួយដែលខ្ញុំបាទបានកត់សម្គាល់ហើយក៏អត់នាំគ្នានិយាយទេគឺរឿងអាមេរិកបានរៀបចំពួកកំងដូពិសេសរបស់គេនោះតែតែកើតកើតទៅហ្នឹងណាបាទមានទាំងម៉ារីនឡើងគោកមានទាំងឆាត់យោអាហ្នឹងអត់បន្តដកវិញទេណាពីព្រោះដើម្បីទៅដាក់សម្ពាធទៅអ៊ីរ៉ង់ឲ្យចូលតុចរចាជាមួយគ្នាហ្នឹងក៏អ៊ីស្រាអែលក៏ទម្លាក់នោះទម្លាក់នេះបន្ថែមទៀតទៅហើយអ្វីដែលអត់លឺនិយាយហ្នឹងគឺអាមេរិកមានគោលបំណងដើម្បីនឹងទៅវាយយកសារធាតុ អ៊ីរ៉ាញ៉ូមសម្រាប់ធ្វើអាវុធនុយក្លេអ៊ែរនោះដែលអ៊ីរ៉ង់ចម្រាញ់បានហើយនោះបានប្រមាណធំប្រមាណបដុងនោះយើងមិនដឹងប្រមាណទេតែខ្ញុំបាននិយាយថាប្រមាណបដុងដើម្បីយកទៅផ្សំពីព្រោះឥឡូវតាមដែលអ្វីដែលយើងបានដឹងមកគឺបាន70 80%ហើយនៅតែ20 30%ទៀតគឺផលិតអាវុធនុយក្លេអ៊ែរបានមកអញ្ចឹងអាអ៊ីរ៉ាញ៉ូមនឹងវានៅអ៊ីរ៉ង់នឹងឯងនឹងដៃអ៊ីរ៉ង់នឹងឯងទោះបីអាមេរិកកំតិចវាកំតិចតែរោងចក្រទេតែអាធុងអ៊ីរ៉ាញ៉ូមនឹងដែលជាផលិតផលសម្រាប់របស់គាត់នោះគាត់យកទៅលាក់ទុកអញ្ចឹងដែលថារៀបចំកំងដូផ្លេកបន្ទោពិសេសរបស់អាមេរិកហ្នឹងដើម្បីទៅវាយយកអាអ៊ីរ៉ាញ៉ូមនឹងពីដៃអ៊ីរ៉ង់មកឲ្យបាននឹងហើយដែលជាចំណុចសំខាន់ប្រសិនបើថាអត់បានយកអ៊ីរ៉ាញ៉ូមនឹងមកទេគេក៏មិនជឿអ៊ីស្រាអែលវាមិនជឿដែរថាអ៊ីរ៉ង់អត់បន្តអាវុធនុយក្លេអ៊ែរទេទោះបីជារោងចក្រនឹងមានការខូចខាតមួយចំនួនក៏ដោយមិនអាចខូចខាតទាំងអស់ទេដោយសារថាអ៊ីរ៉ង់ធ្វើក្រមដីអត់ជ្រៅគួរសមអញ្ចឹងការដែលអាមេរិកគិតដើម្បីនឹងយកកំងដូពិសេសហើយមិនដឹងជាដឹងហើយនៅថាវានៅកន្លែងណាកន្លែងណានោះសំខាន់អញ្ចឹងវាអាចបញ្ចប់បានពិតប្រាកដដែរទេប្រសិនបើថាកំងដូពិសេសនឹងយកអ៊ីរ៉ាញ៉ូមនឹងអត់បានចូលទៅពីព្រោះវាអត់អាចឲ្យលើស3ម៉ោងបានទេប្រតិបត្តិការមកគ្នាហ្នឹងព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 ឹងធ្វើម៉េចក្នុង3ម៉ោងយ៉ាងយូរនោះគឺត្រូវតែយកមកឲ្យបានតើវាបានអត់អត់បានត្រូវធ្វើយ៉ាងម៉េចទៀតពីព្រោះអ៊ីរ៉ាននោះធ្វើនុយក្លេអ៊ែរគឺនៅអ៊ីរ៉ង់នឹងទេឬក៏អាចចរចាគ្នាដើម្បីយកអ៊ីរ៉ាញ៉ូមនឹងយកមកដាក់កដាលពីកដាលមួយដើម្បីសុវត្ថិភាពអានឹងវាអាចជាចំណុចសំខាន់មួយដែរដែលត្រូវចរចាដែលត្រូវយកមកពិចារណាដែរទេណាបាទអញ្ចឹងយើងក៏នាំគ្នាអបន្តិចសិនទៅប្រិមិត្តព្រោះយើងក៏ពិបាកមកមួយខែមួយខែជាងហើយឥឡូវទ្រាំពិបាកបន្តិចទៀតទៅពុំមែនតែយើងទេគេទាំងអស់គ្នាលើពិភពលោកនឹងដូចគ្នាទេឃើញទេណាបាទដូចគ្នាទេអញ្ចឹងក៏សង្ឃឹមថាវានឹងចប់ទៅចប់ទៀតតែខ្ញុំបាទនៅអារម្មណ៍រឿងអ៊ីរ៉ាញ៉ូមនឹងមិនដឹងជានិយាយគ្នាយ៉ាងម៉េចដើម្បីនឹងយកអ៊ីរ៉ាញ៉ូមនឹងមកទុកជាសុវត្ថិភាពពីព្រោះបើសិនថានៅដៃអ៊ីរ៉ង់អ៊ីស្រាអែលអត់ជឿទេអាមេរិកខ្លួនឯងក៏មិនកក់ក្ដៅដែរគេនោះជាចំណុចមួយដែលត្រូវគិតទៀតឬមួយក៏គេកំពុងចរចាគ្នាអាចឯកភាពគ្នាបានខ្លះហើយលើចំណុចនេះទេណាបាទអូហូមករឿងអ៊ីរ៉ង់ឡើងមកកព្រុសអូខេទោះបីជាលោកឯងថាទេខ្ញុំអត់មែនជួយសៀមទេខ្ញុំចង់និយាយដើម្បីឲ្យប្រជាជនដឹងថាវាចេះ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 តាមអ្វីដែលលោកឯងគិតនឹងលោកឯងមានបានដឹងទេថានៅពេលដែលទូកកំពុងតែមានព្យុះមានភ្លៀងហ្នឹងហើយលោកឯងមិនជួយជោគជួយចែវលោកឯងយកជើងរាទឹកទៀតតើលោកឯងធ្វើនឹងត្រូវត្រូវដែរឬទេអានឹងមិនឲ្យគេធាក់ទម្លាក់ទឹកហ្នឹងលោកឯងថាយ៉ាងម៉េចគេគេនាំគ្នាជោគនាំគ្នាចែវហើយពួកលោកឯងហ្នឹងមិនជួយជោគមិនជួយចែវយកជើងរាទឹកទៀតគិតខ្លួនឯងណាហើយបើថាវាអត់មានសត្រូវឈ្លានពានទេគេអត់ចោទថាលោកឯងហ្នឹងចូលដៃចូលជើងមួយសៀមទេពួកអស់លោកឯងត្រៀមកាន់កាភ្លើងសៀមវានឹងចែកកាភ្លើងឲ្យពួកលោកឯងហើយវានឹងឈានដល់ចំណុចហ្នឹងប្រិយមិត្តគិតតាមដានមើលទៅវាអត់ខុសពីជំនាន់សង្គមរាជនិយមទេពួកសៀមវាបង្កើតក្រុមខ្មែរសេរីនៅកាលនោះវាចែកកាភ្លើងឲ្យខ្មែរច្បាំងខ្មែរឲ្យមកបង្កភាពវឹកវរវាចំណេញតាសៀមវាចំណេញចំណេញតាតែលោកឯងគិតខ្លួនឯងទៅយកកាភ្លើងសៀមមកសម្រាប់ខ្មែរហើយថាលោកឯងស្នេហាជាតិអានឹងលោកឯងគិតខ្លួនឯងទៅគួរតែយកកាភ្លើងនឹងសម្រាប់ខ្លួនឯងទៅបាញ់សម្រាប់ខ្លួនឯងទៅអានឹងត្រូវជាងណាល្អជាងណាល្អជាងលោកឯងយកកាភ្លើងនឹងយកមកបាញ់សម្រាប់ខ្មែរនៅក្នុងស្រុកពួកសៀមវាធ្វើបានគ្រប់បែបយ៉ាងទាំងអស់នេះឥឡូវហ្នឹងវាប្រកាសលុបអនុធានវានិយាយហើយវាថាវាលុបហើយ MOU 44មានន័យថា2001ណា MOU 2001វាលុបហើយនេះ MOU 44 បាទនឹងយកឲ្យប្រិមត្តមើលអានាយករដ្ឋមន្ត្រីមានតែមានក្បាលអត់ខួរនេះ MOU 44ทางทะเลใช่ไหมสำหรับ នៅសមុទ្រតែសម្រាប់ខ្ញុំចប់ហើយនេះចប់ จบแล้ว ចប់ហើយមានន័យថាខែចោល MOU 2001សម្រាប់ខ្ញុំចប់ហើយហើយគេឡើងទៅគេថាចប់ហើយមានន័យថាហែកចោលលុបចោលនេះភាសានាយករដ្ឋមន្ត្រីសៀម យើងច្បាស់មិនយល់ស៊ីជម្រៅអំពីពួក MOU 2001ហ្នឹងសៀមនិយាយថាតំបន់សមុទ្រណាទេណាបាទ2000គឺដីគោក2001ហ្នឹងគឺសមុទ្រ43 44វាយកពុទ្ធសករាជ2043 2044ស្មើនឹង2043ស្មើនឹងឆ្នាំ2000គ្រិស្តសករាជ2044ស្មើនឹងគ្រិស្តសករាជ2001នេះណាបាទអញ្ចឹងអាទឹកហ្នឹងគេលុបហើយពីព្រោះគេថាយើងស៊ីទៅដីដែនទឹករបស់គេហ្នឹងហើយធ្វើឲ្យវាអស់ប្រេងគេច្រើនណាស់ប្រេងបាតសមុទ្រហ្នឹងអញ្ចឹងយើងលុបអាហ្នឹងចោលទៅដើម្បីកុំឲ្យបាត់ហើយតាមអ្វីដែលសៀងវាវាគូហ្នឹងអត់ខុសពីផែនទី1ឬ50000ដែលវាប្រើនេះទេអញ្ចឹងអ្វីដែលខ្ញុំបានយល់វាវាចង់បានចូលមកដីយើងដូចដីគោកនេះវាចង់បានចូលមកដែនទឹកយើងដើម្បីឲ្យបានប្រេងនឹងច្រើនប្រេងច្រើនវាស្មានតែថារបៀបជីកដងនៅក្នុងស្រុកវាឬយកប្រេងនៅក្នុងដីវាទឹកវាអានេះដែនសមុទ្រព្រំដែនរវាងប្រទេសនិងប្រទេសណាអាទីន OK វាអត់ខុសអីនឹងរាល់ថ្ងៃដែលឯងធ្វើនេះដូចនៅថ្មដាដូចនៅអីចឹងទេវាអត់ខុសណានឹងទេពួកឯងពួកឯងយកកុងតឺន័រទៅដាក់បានវាបណ្ដែតទឹកបើបានឯងពួកឯងយកទៅដាក់ទៀតហើយយកតាមអំពើចិត្តរបស់ឯងទៀតហើយតែយើងអត់ធ្មត់យើងអត់ធ្មត់ពីព្រោះប្រសិនបើវារំលោភអធិបតេយ្យភាពដែនទឹករបស់យើងយើងប្តឹងទៅអន្តរជាតិទៀតអញ្ចឹងដែនទឹកហ្នឹងពួកវាវាចង់បានប្រេងនៅបាតសមុទ្រហ្នឹងហើយប្រេងហ្នឹងវាគ្មានអ្នកណាក្រៅអំពីក្រុមហ៊ុនធំធំអន្តរជាតិដូច Chevron ដូចស្អីស្អីទាំងអស់ហ្នឹង Total អីទាំងអស់ហ្នឹងដែលគេគេធ្លាប់បូមគេធ្លាប់ធ្វើអស់ហ្នឹងទោះបីនៅប្រទេសវាក៏ពួកហ្នឹងមកបូមមកធ្វើឲ្យដែរតែមានបញ្ហាជាមួយនឹងម៉ាឡេស៊ីពីមុននោះអញ្ចឹងសួរថាប្រសិនបើព្រំដែនទឹករវាងប្រទេសនិងប្រទេសវាអត់ដាច់ស្រេចគ្នាទេនោះតើក្រុមហ៊ុនយក្សអន្តរជាតិណាគេហ៊ានមកវិនិយោគទុនអាមេរិកឆាអញ្ចឹងឯងបាននឹងឯងបានយកទៅធ្វើអីពួកគេខ្លាចឆេះពួកគេដែរពួកអាហ្នឹងកំពុងបុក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 ហើយវាមានជាតិហ្គាសមកបោះទៅឈើគូសទៅក៏ឆេះប្រកាច់ហ្នឹងឯងអានេះសូតែយល់សពទាំងអស់វាអត់មានអីល្អជាងដែលថាចរចាគ្នាជជែកគ្នាដោយសន្តិវិធីចែកផលប្រយោជន៍គ្នាទៅដោយមានការឯកភាពរវាងភាគីទាំងពីរគឺរាជរដ្ឋាភិបាលកម្ពុជានិងរាជរដ្ឋាភិបាលថៃហើយបើសិនតែឯងប្រើកម្លាំងបាយរបៀបហ្នឹងគ្មានតបោបានទេចាំតែខ្មែរឲ្យបូមថាខ្មែរមិនឲ្យបូមហ្នឹងគឺជាចំហរបស់យើងហើយតែអ្នកដែលមកបូមមកក្រុមហ៊ុនមកបូមក្រុមហ៊ុនណាហ៊ានព្រមម៉ាន់ដូម៉ាន់ដូនេះចុះជុនចុះទុនរាប់សិបលានណាគេណាមិនទាន់បានបូមព្រេងទេក៏តែគ្រាន់តែចុះគ្រាន់តែខួងហ្នឹងតែមើលហ្នឹងអស់រាប់លានណាហើយចិត្តតម្រង់តាំងជើងអីត្រដើម្បីបូមអីអីដែលយើងឃើញនៅក្នុងរូបភាពនៅអារ៉ាប់គេធ្វើហ្នឹងអស់រាប់សិបលានរាប់សិបលានហើយអ្នកណាហ៊ានមកវិនិយោគនៅគណៈពេលដែលតំបន់ត្រួតស៊ីគ្នាហ្នឹងអត់ទាន់ច្បាស់លាស់យកទៅតែឯងយកហ្នឹងអាយកដោយសារសម្ដីរបស់ឯងការសម្រេចចិត្តខ្លួនឯងឯខ្លួនឯងទេជាមួយខ្មែរខ្មែរអត់មានទៅអ៊ឺអើជាមួយតែឯងទេធ្វើទៅធ្វើអីក៏ធ្វើទៅពីព្រោះឯងវាធ្លាប់តែធ្វើអីក៏ធ្វើស្រេចចិត្តយ៉ាងស្រាប់ហើយកិច្ចព្រមព្រៀងសន្តិភាពសញ្ញេជាមួយលោកដូណាល់ត្រាំមិនតាន់ស្គាល់ទឹកប៊ិចផងឯងចោលបាត់ នឹងអាទីមអានេះសញ្ញាដៃហែកជើងរហូតនៅឡើយមក MOU ទៀតហើយអឺ OK ទីណាថាម៉េចខ្ញុំគ្មានអ្វីជួយជាតិទេតែខ្ញុំធ្វើពហិការមិនប្រើផលិតផលសៀមបាន OK ក៏ល្អហើយទៀតកងវណ្ណារីថាម៉េចយើងខ្ញុំថាម៉េចអូថាយើងខ្ញុំនាំកូនចៅញាតិសន្តានចំនួនក្រោយក្រោយធ្វើពហិការមិនប្រើរបស់ចោលសៀមជាពៀតខ្មែរយើងដែរ OK មិនមកយ៉ាបាទអាខួរក្បាលចោចាវាលុកវាលុក MOU ចោលនោះបាទកងវណ្នីបាទពីការមិនប្រើរបស់សៀមនៅអាមេរិកឈប់ជឿវាទៅបាទបាទអរគុណឲ្យបងប្អូនដែលនៅក្រៅប្រទេសនៅទីណាមិនថានៅអាមេរិកនៅបារាំងនៅអាល្លឺម៉ង់អង់គ្លេសកាណាដានៅទីណាបាទជប៉ុនអូស្ត្រាលីញូហ្សេឡង់ខ្មែរយើងនៅកន្លែងណាសូមជួយចលនានៅទីណាចលនាយើងពហិការហើយខ្មែរគឺសុខចិត្តពហិការគ្រប់គ្នាហើយតែចលនាឲ្យបរទេសយើងបង្ហាញឲ្យគេឃើញថាសៀមនេះជាចោររំលោភធ្វើឲ្យនេះបង្ហាញរូបភាពបងប្អូនខ្ញុំភៀសខ្លួនវាបំផ្លាញផ្ទះសម្បែងបងប្អូនខ្ញុំបងប្អូនខ្មែរខ្ញុំនេះអត់អាចត្រឡប់ទៅផ្ទះវិញបានទេពួកសៀមវាដាក់ទូគូទូកុងតឺន័រលួសបលាមកលើដីខ្ញុំហើយវាអត់ព្រមឲ្យដោះស្រាយតាមច្បាប់អន្តរជាតិទេវាប្រើកម្លាំងបាយប្រើយន្តហោះទម្លាក់មកសាលារៀនផ្ទះសម្បែងវត្តអារាមប្រាង្គប្រាសាទរបស់យើងបងប្អូនយករូបភាពនឹងយកទៅបង្ហាញមិត្តភ័ក្តិបរទេសឲ្យគេជួយធ្វើពហិការយើងអត់ទាមទារអីឲ្យគេជួយកំភ្លើងក្របអីមកយើងទេសម្រាប់គេជួយពហិការកុំឲ្យប្រើទំនិញសៀមទៅក៏ជាជោគជ័យរបស់យើងមកជាភានហើយទៀតណាទេណាបាទហើយក៏ប្រាប់គេទៅថានៅសៀមនឹងសុទ្ធតែរបស់ខ្លាំងខ្លាយទេណាប្រាង្គប្រាសាទអីទាំងអស់វប្បធម៌ប្រពៃណីអីទាំងអស់ហ្នឹងបងប្អូនចង់មើលរបស់ពិតរបស់កម្ពុជាខ្ញុំនេះសៀមគឺជាប្រទេសដែលបោកប្រាស់ទេសចរអន្តរជាតិមករាប់សិបឆ្នាំហើយឥឡូវនេះបងប្អូនជាច្រើនបានឃើញភ្នែកបានដឹងបានស្គាល់ថាអូរបស់ពិតនៅកម្ពុជានេះទេហើយរបស់ដែលនៅសៀមនេះគឺប្លន់ពីខ្មែរយើងទេទេណាបាទនឹងជួយប៉ុណ្្នឹងទេបាទជួយបងប្អូនយើងជួយនិយាយជាមួយអន្តរជាតិដូចបងស្រីសុភាបាទគាត់គាត់ប្រកែនៅបារាំងគាត់ប្រកែទៀតបាទសូមសរសើរគាត់ខ្ញុំបាទឃើញអឺ Facebook គាត់សរសើរទៀតគាត់ជួយដល់សង្គមជាតិរបស់យើងគាត់ស្រឡាញ់ប្រទេសជាតិគាត់ណាបងស្រីហ្នឹងទេណាបាទនឹងគេអាចឃើញអត់ខ្ញុំបាទដូចជាធ្លាប់ថតរូបគាត់គាត់និយាយខ្មែរឥឡូវនិយាយបានច្រើនហើយគាត់និយាយបានច្រើនហើយបាទគាត់គាត់អ្នកណាមកបារាំងមកទិញនេះបាទបងស្រីសុភាបាទនេះជួយគ្រប់គ្រងបាទជួយតាមដានមើលនៅក្នុងបណ្ដាញសង្គមគាត់ផងឃើញទេណាបាទគាត់កូនខ្មែរតែដល់ទៅធំនៅបារាំងគាត់និយាយខ្មែរអត់ច្បាស់គាត់រៀនខ្មែរទម្លាប់មកបានច្បាស់គាត់គាត់ស្រឡាញ់ខ្មែរគាត់មកមកខំប្រឹងនិយាយនៅពេលដែលសៀមឈ្លានពានប្រទេសគាត់ណាគាត់តាំងពីចលនាឲ្យបារាំងមកលេងស្រុកចលនាឲ្យបារាំងធ្វើកម្មវិធីដើម្បីរកលុយមកជួយក្មេងៗនៅក្នុងប្រទេសយើងជួយជនភៀសសឹកយើងណាហើយគាត់ជាពិសេសគឺគាត់ចលនាមិនឲ្យបរទេសហ្នឹងកុំប្រើរបស់សៀមគាត់ចលនាហើយគាត់គាត់ទិញតំណែងលក់ដូរមកហាគាត់គាត់ហាទិញពីក្រៅមកដែរតំណែងហ្នឹងទេណាបាទមានស្អីទៅទេគាត់និយាយគេបាទភ្លេចទៅដូចជាគ្រឿងសម្អាងអីទេដូចជាខ្សែកកវិលអីហ្នឹងក្រុមហ៊ុនដែលនេះហ្នឹងផលិតដូចជានៅប្រទេសផ្សេងក៏តែគេយកទៅផលិតនៅថៃដើម្បីឲ្យវាថោកដល់គាត់ឃើញថាអ្នកឯងយកទៅផលិតនៅថៃគេជប់ទិញអ្នកឯងជប់ទិញពួកគាត់រុស្ស៊ីគាត់អ្នកទិញដុំយកមកលក់ឥឡូវគាត់ឲ្យដល់ក្រុមហ៊ុនគាត់គាត់ទិញហ្នឹងយកទៅផលិតនៅថៃគាត់ជប់ជប់ទិញនឹងទៀតនឹងមិនហៅថាកូនខ្មែរពិតប្រាកដទេស្រឡាញ់ជាតិពិតប្រាកដឃើញទេណាបាទ